ខ្ញុំបករណាជាតំណាងឲ្យបងប្អូនទាំងអស់គ្នាថាមានសេចក្តីសោមនស្សរីករាយណាស់ដែលព្រះអង្គចំណាយពេលវេលាខ្លះមកសួរសុខទុក្ខញាតិញោមទាំងអស់នេះគឺជាបុណ្យដ៏ចម្រើនបុណ្យដ៏ថ្លៃថ្លាណាស់ដែលបានជួបព្រះអង្គចាំតាមពិតខ្ញុំព្រះអង្គស្គាល់ព្រះអង្គ10ឆ្នាំហើយតែស្គាល់តាម YouTube ទេហើយនៅថ្ងៃនេះសំណាងណាស់បានជួបព្រះអង្គផ្ទាល់នៅបានជួបផ្ទាល់នឹងមានសេចក្តីត្រេកអរណាស់ដូច្នេះសូមឲ្យបងប្អូនយើងទាំងអស់គ្នាណាយើងចាំស្ដាប់អវត្តដែលព្រះអង្គនឹងសម្ដែងឲ្យយើងស្ដាប់នៅពេលបន្តិចទៀតណាដូច្នេះសូមបងប្អូនយើងទាំងអស់គ្នាអនុមោទនាទាំងអស់គ្នាអឺព្រះអង្គចង់ទេពីអីសាញ់ព្រះអង្គថាណាគាត់លោកស្រួយអើគាត់ដល់ខ្ញុំកណាតើគាត់ដល់ខ្ញុំកណាមានរឿងអីក៏បានអើខ្ញុំកណាមានសំណួរខ្លះព្រៀងឲ្យប៉ុណ្ណឹងសំអើមានណាចាស់សួរដែរអើសួរដែរហ្នឹងមកកណាមកខ្ញុំឆ្លើយទៅគាត់អត់ជួបបានមកណាដល់តែខ្សែលោកមានខ្សែហ្នឹងតែយេតអឺបដាជគុណកណាមានសំណួរមួយតើបើសំណួរហ្នឹងអឺកណាធ្លាប់លើគេសួរប៉ុន្តែប្រចង់បានអឺអបអង្គពយោចាអាយព្រះអង្គពយោបន្ថែមតកតមួយសំណួរហ្នឹងសំណួរហ្នឹងគាត់ថាចេះពុទ្ធពុតគាត់មានពុទ្ធមានពុទ្ធដកពុទ្ធកាថាឲ្យយើងមានចិត្តស្ងប់សន្តោសបណ្ណ័យអីចឹងហើយក្នុងរឿងហ្នឹងគឺថាមិត្តភក្តិគាត់ហ្នឹងត្រូវបានឆ្កែដឹកខាំហើយចឹងទៅហើយគាត់ថាគាត់ដឹងធ្វើម៉េចដេសាគាត់ថាបើគាត់ទៅជួយមិត្តភក្តិគាត់ក៏ទៅវាយឆ្កែទៅគាត់ខ្លាចគាត់បែបតែបើគាត់ជួយមិត្តភក្តិគាត់ក៏មានគាត់ខុសដែរអញ្ចឹងគាត់ថាក្នុងករណីហ្នឹងគាត់ត្រូវធ្វើម៉េចដើម្បីថាឲ្យនេះថាឲ្យធ្វើឲ្យត្រូវឲ្យគាត់នឹងចិត្តគាត់ស្ងប់ដែរប៉ុន្តែគាត់ធ្វើទៅតាមកលងធម៌អត់បែបអត់អីអញ្ចឹងបដិជគុណអញ្ចឹងទៅខ្ញុំចង់ឲ្យចាកែបងដេញខាងហើយចាហើយចឹងទៅចាចាកណាកណាអឺសំរងមួយនេះខ្ញុំកណាចង់សួរមួយទៀតដែរអឺដោយសារឥឡូវនេះថាក្នុងសង្គមយើងឥឡូវចឹងយើងដូចថាមានការប្រកួតប្រជែងឬមានការខំប្រឹងរៀនអីចឹងឬក៏ការងារចឹងទៅប្រកួតប្រជែងអីចឹងហើយចឹងទៅយើងម្នាក់យើង stress យើងអីប៉ុន្តែចិត្តយើងវិញគឺតាមប្រពុតសាសនាត្រូវឲ្យចិត្តយើងស្ងប់ចឹងយើងត្រូវធ្វើមិនឲ្យថាយើងនឹងអាចធ្វើការងារឲ្យតាន់គេតាមដូចទីផ្សារគេដែលខំបើខំនិយាយថាឲ្យយើងនឹងខំប្រឹងធ្វើការឲ្យដូចគេហើយមួយទៀតដែលថាឲ្យយើងនឹងឲ្យចិត្តយើងឲ្យស្ងប់ដែរបដិជគុណឲ្យយើងថាមានពេលសម្រាប់មានអីចឹងអានឹងត្រូវបដិជគុណមានចង់ឲ្យបានពុទ្ធការរបស់បដិជគុណដែរអានឹងត្រូវធ្វើមិនដែរចាកណ្ហាអរគុណច្រើនណាខ្ញុំអង្គឆ្លើយប៉ុណ្ណឹងសិនណាបើសុំអនុមោទនាណាសុំមកស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពជ្រះថ្លាមកស្ការចំពោះព្រះអង្គគ្រូវត្តខ្មែរអេដមិនតុនមកស្ការប្រធារៈគ្រប់ព្រះអង្គទាំងអស់ដោយក្តីគោរពជ្រះថ្លាចម្រើនពរញោមញាតិទាំងអស់គ្នានៅនឹងកោះ
Victoria បងទាំងអស់គ្នា Victoria BC បងប្រទេសកាណាដានេះដែលបានជ្រះថ្លានិមន្តប្រសងឲ្យមកបានបូជាទៀនបងគឺតាមពិតទៅវាគិតពីគីឡូម៉ែត្រដីចម្ងាយនេះវាឆ្ងាយណាស់មិននឹកស្មានថាយើងបានមកជួបគ្នាទេស្មានពពោះពេលខ្លះយើងអត់ដែលសម័យគិតណាខ្ញុំអត់ដែលសម័យគិតដូចថ្មអីមិនដែលសម័យគិតនៅបានជួបញាតិញោមនៅស្រុកនេះទេបាទអញ្ចឹងទៅបើគិតពីផ្លូវនិងចម្ងាយវាឆ្ងាយណាស់ហើយយើងបានជ្រះថ្លាប្រមូលគ្នាមកជុំគ្នាញោមញាតិខ្មែរហើយនៅកោះនេះតាមញោមមានប្រសាសន៍ថាមិនសបោខ្មែរទេក៏ខ្មែរតិចតួចតែយ៉ាងណាក៏បានច្រើនឡើងពេញផ្ទះហើយបាទបានប្រមូលគ្នាមិនងាយជួបជុំគ្នាប្រមូលគ្នាបានមកធ្វើអំពើល្អរួមគ្នាទេព្រោះអំពើល្អរួមគ្នានឹងវាតល់តែស្រស់ស្រួលគ្នានៅតំបន់ណាដែលមានព្រះរតនត្រ័យងាយស្រួលសម្រាប់បរិស័ទតែបើយើងគិតពីព្រះរតនត្រ័យក្នុងពុទ្ធសាសនាយើងវានៅម្ដុំនេះហាក់បីដូចជាឆ្ងាយណាស់ក៏ដូចជាឆ្ងាយណាស់ពុទ្ធពធនិងប្រសងនឹងពិបាកក្នុងការដែលបានជួបម្យ៉ាងដូចជាប្រសងពិបាកក្នុងការនិមន្តមកត្រូវការប្រសងមកវីកតូរីានេះតាល់តែនិមន្តពីខាងសេរីវត្តទេពធីតារាមហ្នឹងហើយហើយត្រូវជិះកប៉ាល់មកទៀតណាមកបានលោកមកហើយបើកម្មវិធីអីនៅទេពធីតារាមនោះរវល់ប្រសងអត់បានមកនេះទេតាល់តែនោះទៅនេះទៅបានប្រសងអញ្ចឹងមិននេះថាទោះបីយ៉ាងណាការព្យាយាមរបស់ញាតិញោមនៅតែធ្វើបានប្រសងនិមន្តមកដើម្បីបានបំពេញបុណ្យបានទោះបីលំបាកយ៉ាងណានេះថ្មមិនមែនបានន័យថាចង់បញ្ជាក់ថាញោមមកឆ្ងាយពីប្រតនត្រ័យប៉ុន្តែទោះបីឆ្ងាយក៏នៅតែញោមឆ្លៀតបានធ្វើបានព្រោះហើយមុននឹងឆ្លើយសំណួរថ្មចង់និយាយពីរឿងថាឆ្ងាយនឹងតិចសិនព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ថាសប្បុរសបើទោះបីនៅចិត្តទោះបីនៅឆ្ងាយក៏ដូចជានៅចិត្តឯអសប្បុរសទោះបីនៅចិត្តក៏ដូចជានៅឆ្ងាយនឹងលោកចង់ឧបមាអញ្ចឹងតែថាឧបមានោះគឺដោយព្រះអង្គសម្ដែងជាមួយនឹងនាងជលសុផត្រាដែលជាកូនរបស់លោកសិទ្ធិអនាថបិតដែលលោកសិទ្ធិអនាថបិតហ្នឹងគាត់រៀបមង្គលការកូនស្រីរបស់គាត់ឲ្យទៅជាកូនប្រសារបស់អុកៈសិទ្ធិនៅឯដែនអុកៈនគរអញ្ចឹងពីសាវត្ថីទៅដល់អុកៈនគរហ្នឹងគឺចម្ងាយដីរហូតដល់ទៅ120យោជន៍ហើយក្នុងមួយយោជន៍គឺ16គីឡូអញ្ចឹងយើងគិតទៅវាឆ្ងាយណាស់ឯនាងជលសុផត្រានឹងជាមនុស្សដែលជ្រះថ្លាក្នុងព្រះរតនត្រ័យជួបប្រសងរាល់ថ្ងៃធ្វើទានរាល់ថ្ងៃសមាទានរាល់ថ្ងៃ
ស្ដាប់សំឡេងការពយលធម្មទេសនារាល់ថ្ងៃព្រោះលោកសិទ្ធិអនាថបិណ្ឌគាត់ជាមហាបាសកក្នុងពុទ្ធសាសនាប៉ុន្តែដល់ទៅឆ្ងាយអញ្ចឹងទៅវាដាច់សញ្ញាជាមួយនឹងប្រសង់ដាច់សញ្ញាជាមួយនឹងព្រះរតនត្រ័យប៉ុន្តែទោះបីជាឆ្ងាយយ៉ាងណាក្រោយមកដោយសារតែមិនជ្រះថ្លាជាមួយនឹងអ្នកបុស្សអាចែលអញ្ចឹងក៏គាត់ចង់អរតនានិមន្តព្រះអង្គដែលចិត្តបើគាត់ជ្រះថ្លាហ្នឹងបានអរតនាដោយភួងផ្កាហ្នឹងទៅអណ្ដែតសែតទៅកន្លែងព្រះសម្មាសម្ពុទ្ធហាក់បីដូចជាបានអរតនានិមន្តព្រះអង្គផ្ទាល់អញ្ចឹងបានក្រោយមកព្រះអង្គនិមន្តទៅបានបំបាក់តតិពួកអុកៈសិទ្ធិនឹងនៅក្នុងដែនអុកៈនគរហ្នឹងត្រឡប់ទៅជាអ្នកដែលមានសទ្ធាជ្រះថ្លានៅក្នុងបរតនត្រ័យអញ្ចឹងបានព្រះអង្គត្រាស់ថាសពបុរសទោះបីនៅឆ្ងាយប្រមាណ10000គីឡូក៏ដោយដូចនៅជិតព្រោះអីព្រោះទឹកចិត្តសពបុរសពាក្យថាសពបុរសហ្នឹងបានន័យថាអ្នកដែលជ្រះថ្លាអ្នកដែលរីករាយដែលពេញចិត្តនៅក្នុងការធ្វើបុណ្យកុសលហ្នឹងហ្នឹងហើយពេញចិត្តក្នុងការធ្វើបុណ្យកុសលអញ្ចឹងទោះបីនៅឆ្ងាយក៏ហាក់បីដូចជាការធ្វើបុណ្យកុសលហ្នឹងនៅតែមិនលំបាកដូចជានៅចិត្តបកាយសម្រាប់ញោមមែនទេញោមកន្លងនៅក្នុងព្រៃឃុំនៅក្នុងព្រៃទោះបីពិបាកស្វែងរកនៅលំអងផ្កាយ៉ាងណាតែត្រូវតែស្វែងរកលំអងផ្កាក្រេបបាននៅក្នុងត្បាំងក្នុងស្រះឬនៅក្នុងសួនផ្កាដែលមិនមែនចិត្តជំរករបស់ខ្លួននោះយ៉ាងណាយើងអ្នកស្វាស្វែងរកអំពើល្អជាបុណ្យកុសលជួបប្រសង្ឃរតនៈមានកិរិយាបូជាទានជាដើមទោះបីឆ្ងាយក៏ដូចជានៅចិត្តបកាយយើងបានជួបគ្នាមែនទេញោមចំណែកបុគ្គលដែលជាអសប្បុរសទោះបីនៅចិត្តក៏ដូចជានៅឆ្ងាយបានន័យថានៅក្បែរព្រះរតនត្រ័យក៏មិនខ្វល់ជាមួយនឹងព្រះរតនត្រ័យមិនខ្វល់ជាមួយនឹងពុទ្ធពធរនិងប្រសង់មិនខ្វល់ជាមួយនឹងអំពើណាជាសច្ចរិតសម្រាប់ខ្លួនយើងចង់រក្សាដូចជាសត្វកង្កែបទោះបីនៅក្បែរផ្កាឈូកតើតែងប់កង្កែបក៏អត់ដឹងថាផ្កាឈូកនឹងមានប្រយោជន៍អ្វីសម្រាប់កង្កែបដែរប៉ុន្តែបើកន្លងឬឃុំទោះបីនៅឆ្ងាយក៏ត្រូវមករកផ្កាឈូកក្រេបលំអងផ្កាដែលកង្កែបនៅនឹងក្បែរផ្កាឈូកមិនដឹងថាតើផ្កាឈូកវាមានគុណប្រយោជន៍និងគុណសម្បត្តិយ៉ាងណាផងមិនអញ្ចឹងទេញាតិអ៊ំយល់ដែរអញ្ចឹងញោមនៅឆ្ងាយនៅកោះវីកតូរីានេះនៅក្នុងខេត្ត BC ប្រទេសកាណាដានេះវាឆ្ងាយណាស់ប៉ុន្តែបើញោមមានចិត្តថាចង់បំពេញបុណ្យទោះបីឆ្ងាយហាក់បីដូចជានៅចិត្តអញ្ចឹងទោះបីអាត្មាមិនបានមកប្រសង់អង្គផ្សេងផ្សេងមិនបានមកក៏នៅតែញោមនៅអាចបំពេញបុណ្យបាននៅអាចធ្វើទានបានពីនេះទៅស្រុកខ្មែរក៏បានផ្ញើក៏បានមែនទេញោមឲ្យតែចង់តែបើអ្នកនៅក្បែរវត្តតែម្ដងនៅជាមួយនឹងលោកតែម្ដងមិនជាអ្នកធ្វើទានអីមិនចង់ខ្វល់ខ្វាយបុណ្យកុសលអីទោះបីមានវត្តនៅក្បែរផ្ទះក៏នៅតែមិនចង់ទៅអើតវត្តក៏ថាបានមែនទេខ្ញុំហ្នឹងហើយទោះបីប្រសង់នៅប្រមាណអង្គនៅវត្តក៏មិនដឹងថាលោកនៅប្រមាណអង្គឬវត្តនឹងមានស្អីខ្លះគេធ្វើអីខ្លះអាហ្នឹងចឹងដូចគ្នាចឹងតែបុគ្គលដែលជាសប្បុរសអ្នកមានចិត្តបុណ្យហ្នឹង
ទោះបីនៅចង្អាយម៉ានឧទាហរណ៍ថានៅជិះ1ម៉ោងឬ2ម៉ោងពីវត្តក៏នៅតែស្កាត់ទៅរកវត្តទៅរកកន្លែងធ្វើទៀនបានពេលខ្លះអាចកើតចិត្តមួយទៀតខានទៅវត្តយូរដូចនឹកវត្តមិនបែកវត្ត2ថ្ងៃ3ថ្ងៃដូចនឹកវត្តបន់ឲ្យតនេងទៅវត្តហ្នឹងក៏ជាចិត្តមួយសម្រាប់បុគ្គលដែលជាអ្នកអំពេញបន់នេះស្មារតីក្រាន់តែលើកឡើងមកប៉ុណ្ណេះហើយចង់បញ្ជាក់នៅចំណុចដែលញោមមានប្រសាសន៍អំបញ្ញមិញនេះញោមដែលបានសាកសួរហ្នឹងរឿងឆ្កែដេញខាំមិត្តភ័ក្តិណែឆ្កែដេញខាំមិត្តភ័ក្តិហើយក្នុងនាមយើងជាមិត្តភ័ក្តិតើយើងគួរដេញឆ្កែឬក៏យើងឈរមើលឬក៏យើងថាអេអត់ហ៊ានដេញឆ្កែខ្លាចបាបមិនហ៊ានវាយឆ្កែសុខចិត្តឲ្យឆ្កែវាខាំទៅហើយមិត្តភ័ក្តិនឹងវាសប្បាយចិត្តថាអើហែងមិត្តអញមិនព្រមវាយឆ្កែឲ្យទេហែងនឹងខ្លាចបាបគិតតែគេសប្បាយចិត្តជាមួយអត់ទេប្រហែលនឹងគេសອບយើងហើយមិត្តភ័ក្តិនឹងណាខ្លាចបាបឆ្កែខាំអញចង់ងាប់អត់ជួយទេខ្លាចបាបហ្នឹងហើយបើយើងស្ដាប់មើលហើយយើងវិភាគមើលបន្តិចហាក់បីដូចជាអ្នកនឹងអ្នកមានចិត្តក្នុងការបន់ជ្រះថ្លាបន់នឹងបាបនោះដូចជាបង្ើយមួយយើងពេកហ្នឹងហើយដូចជាដាច់ធម៌មេត្តាពេកហើយដូចជាគ្មានការជួយគ្មានស្អីណាឲ្យមានអាចិតសន្តោសគ្នាសោះឯងឆ្កែដេញចង់ងាប់ណាណាតែយ៉ាងណាបើសិនជាញាតិញោមវិភាគឲ្យជ្រៅបន្តិចទៀតបើសិនជាយើងក្នុងនាមយើងអ្នកកាន់សិលម្នាក់កាន់សិលព្រះសាបាណាតិបានអញ្ចឹងបើយើងមើលទៅក្នុងអង្គរបស់បាណាតិបាតវាមានអង្គ5បាណោគឺដឹងតសត្វហ្នឹងមានជីវិតបាណសញ្ញតាសេចក្តីដឹងថាសត្វហ្នឹងមានជីវិតវៈធកចិត្តតាំងគិតនឹងសម្លាប់ឧបកមោព្យាយាមនឹងសម្លាប់តេនមរណងសត្វស្លាប់ដោយការព្យាយាមប្រសិនណាបើគាត់នឹងទៅវាយឆ្កែតងាប់ឈ្មោះថាគាត់នឹងព្យាយាមតេនមរណងធ្វើសត្វឲ្យស្លាប់ព្រោះតែការប៉ុនប៉ងព្យាយាមសម្លាប់ឆ្កែនោះឲ្យឃ្លាតចាកទីអញ្ចឹងអ្នកនឹងឈ្មោះថាជាអ្នកដែលមានសិលមិនល្អដាច់សិក្ខាបទបាណាមួយអញ្ចឹងឈ្មោះថាយើងបាបហើយហ្នឹងហើយយើងបាបហើយចុះសួរថាឧទាហរណ៍ថាចុះបើមានវិធីសាស្ត្រអីធ្វើឲ្យឆ្កែហ្នឹងកុំងាប់ហ្នឹងហើយយើងមិនឈរមើលហើយយើងក៏មិនយកព្យាយាមទៅវាយឆ្កែហ្នឹងឲ្យងាប់ហើយយើងក៏មិនឱបដៃមើលមិត្តភក្តិយើងដែលត្រូវឆ្កែខាំដែរធ្វើយ៉ាងណាក៏ដោយយើងមិនបានព្យាយាមសម្លាប់ឆ្កែហ្នឹងដោយឲ្យឆ្កែហ្នឹងស្លាប់ដោយសារតែយើងព្យាយាមសម្លាប់ទេចឹងយើងមានវិធីសាស្ត្រឲ្យប្រកាសជាមានឲ្យមនុស្សម្នាក់ម្នាក់ឥឡូវដូចយើងដើរទៅក្នុងព្រៃយើងជួបពស់ហ្នឹងពងលេបអង្កែបវាស្រែកថាឲ្យជួយផងហើយដល់ពស់វាថាកុំមកជួយអញបានស៊ីឥឡូវហើយតែយើងគួរទៅវាយអង្កែបឬក៏យើងទៅវាយពស់
ឥឡូវពោះវាបានហើយវាបានចំណៃចូលមាត់ទេប៉ុន្តែអង្កើវាពងស្រែកឲ្យយើងជួយអ่ะតើឧទាហរណ៍យើងទៅដល់ឃើញសភាពហ្នឹងបើញោមទៅកាន់ជើងអង្កើខុសពោះអ่ะហើយបើញោមមកកាន់ជើងពោះខុសអង្កើបាទពោះពងតែម្នាក់ហ្នឹងពង22ណាពង20ដូចគ្នាអាមួយ20ខ្លាចរត់រួយអាមួយ20ខ្លាចគេស៊ីងាប់ហ្នឹងហើយតែយើងទៅធ្វើម៉េចយើងទៅរកវិធីសាស្ត្រទៅធ្វើម៉េចដើម្បីជួយអ្នកទាំងពីរហ្នឹងអញ្ចឹងប្រកាសណាស់ថាក្នុងពុទ្ធសាសនាព្រះអង្គនឹងមានវិធីសាស្ត្រសម្រាប់ពន្យល់សម្រាប់បែងចែកធ្វើយ៉ាងណាឲ្យទាំងពោះក៏សុខចិត្តឲ្យទាំងកែបក៏សុខចិត្តហ្នឹងហើយយើងអត់មានឲ្យនរណាមួយវិនិច្ឆ័យដោយដាច់បាណាតិបាតឬក៏អត់មានឲ្យនរណាម្នាក់ដើម្បីឲ្យខូចប្រយោជន៍ទាំងអស់គ្នាឃើញទេញោមហ្នឹងហើយឥឡូវដូចញោមហេអាត្មាវិញអាត្មាមកនេះមិនមែនមកឲ្យខូចប្រយោជន៍ញោមឯញោមអញ្ជើញមកនេះមិនមែនធ្វើឲ្យខូចប្រយោជន៍អាត្មាពាក្យថាញ៉ាំងប្រយោជន៍ឲ្យខូចវាតើតែជាការបង្ខិតបង្ខំនឹងបង្ខិតបង្ខំតឥឡូវដូចអាត្មាមកនេះមិនបានបង្ខំញោមបានបង្ខិតអារម្មណ៍របស់ញោមទេហើយក៏មិនបានទៅអំពាវនាវឲ្យញោមនឹងទៅតែមកដាច់ខាតបើមិនមកទេអាត្មាមិនសុខចិត្តទេអត់មកអត់មានការបង្ខិតបង្ខំញោមទេមិនអញ្ចឹងឯងញោមឯដៃញោមដែលអញ្ជើញមកនេះញោមអ្នកប្រមូលគ្នាទេមិនអញ្ចឹងតែអាត្មាថាញោមត្រូវធ្វើហ្នឹងបើអត់ធ្វើហ្នឹងអាត្មាអត់ទៅហ្នឹងដាច់ខាតអត់បានបង្ខំញោមឲ្យមានចិត្តត្រូវតែមកបើមិនមកគឺមិនបានហើយអាត្មាអញ្ចឹងដែរញោមមុនហ្នឹងត្រូវតែមកបើមិនអញ្ចឹងអត់កើតទេបើមិនទៅទេញោមនោះប្រកាសជាអញ្ចេះអញ្ចោះមែនទេយើងមកដោយសុវត្ថិចិត្តរៀងខ្លួនយើងសុវត្ថិចិត្តធ្វើរៀងខ្លួនទាំងអស់គ្នាទៅបិណ្ឌបាតផ្ទះញាតិញោមមិនបង្ខំញោមឲ្យដាក់បាយទេតែបើញោមឆ្អិនឲ្យដាក់ក៏ដាក់ទៅបើមិនដាក់អាត្មាទៅទៀតតែប៉ុណ្្នឹងឯងវាអត់មានកើតចិត្តទៅជាខឹងទៅជាសម្បាអីអើយមកបិណ្ឌទៀតហើយអញមិនទាន់ឆ្អិនផងមកទៀតហើយអញអត់មានស្អីផងមែនទេទោះបីមានក៏ដោយមិនមានក៏ដោយជារឿងរបស់ញាតិញោមឯងតែសម្រាប់អ្នកដែលទៅបិណ្ឌជារឿងរបស់លោកដែលត្រូវទៅបិណ្ឌចឹងដែរអញ្ចឹងយ៉ាងណាឆ្កែប្រកាសជាមានវិធីសាស្ត្រយើងអាចនិយាយឲ្យវិធីសាស្ត្រយ៉ាងណាធ្វើឲ្យឆ្កែនឹងឈប់ខាំបានឯវិធីសាស្ត្រយ៉ាងណាធ្វើឲ្យមនុស្សនឹងកិច្ចផុតអំពីឆ្កែខាំនឹងបានមិនអាចត្រូវតែសម្លាប់ទេឧទាហរណ៍ប្តីនឹងប្រពន្ធពងឆ្លោះគ្នាពងត្រូវកັບចាក់ឬក៏ត្រូវដេញវាយគ្នាយើងបើឧទាហរណ៍យើងត្រូវជួយឬក៏ឈរមើលឬក៏ជួបយើងប្រកាសជាអ្នកដែលត្រូវគេវាយនឹងមករកយើងហើយជួយខ្ញុំផងជួយខ្ញុំផងហើយបើយើងថាហេកុំមកជាតិអញអាណាវាយណាវាយទៅហាក់បីដូចជាយើងនេះវាអយុត្តិធម៌សម្រាប់យើងតែប្រកាសជាមានវិធីសាស្ត្រក្នុងការដែលធ្វើឲ្យអ្នកដែលកំពុងតែខឹងនោះស្រាក់ស្រានដូចឥឡូវដូចជាព្រះអង្គុលីមៀលកំពុងតែដេញកាប់ម្ដាយរបស់ខ្លួនអញ្ចឹងបើពេលនោះអង្គុលីមៀលហ្នឹងបើម្ដាយរត់មិនរួចទេគឺត្រូវទោសអនន្តរកម្មហើយដេញកាប់ហើយបងកាប់ហើយតែព្រះអង្គត្រូវទៅដើម្បីអីបើអង្គុលីមៀលឃើញព្រះប្រកាសជាលែងកាប់ម្ដាយហើយ
ហ្នឹងហើយប្រកាសជាលែងកាប់ម្ដាយអញ្ចឹងដល់លែងកាប់ម្ដាយប្រកាសជាតាមព្រះហើយគិតថាទុកឲ្យម្ដាយរស់សម្រាប់សមណៈនេះវិញដល់តែពេលព្រះអង្គដឹងវិធីសាស្ត្រអង្គលីមៀដេញហើយអញ្ចឹងព្រះអង្គនឹងមានវិធីសាស្ត្របង្ក្រាបសម្រាប់អង្គលីមៀហើយថាតើយ៉ាងម៉េចដែលតថាគតត្រូវបង្ក្រាបអង្គលីមៀហ្នឹងដូចជាដេញព្រះទៅទៅព្រះអង្គថាអង្គលីមៀថាឈប់វាហត់ពេកទៅបានព្រះថាឈប់ហើយតែព្រះអង្គនៅទៅធម្មតាអញ្ចឹងទីបំផុតណាបង្ក្រាបអង្គលីមៀបានជីវិតម្ដាយក៏នៅរស់ឯចរិតរបស់អង្គលីមៀក៏បានប្រែប្រួលខុសពីធម្មតាលែងសម្រាប់មនុស្សខុសពីធម្មតានេះបើសិនជាព្រះមិនទៅទេអង្គលីមៀនឹងត្រូវអនន្តរីកម្មឲ្យអាចត្រាស់ដឹងនៅធម៌បានទេអញ្ចឹងយើងក៏ដូចគ្នាដែរប្រកបជាមានវិធីសាស្ត្រហើយបើវិធីសាស្ត្រយ៉ាងណានិយាយយ៉ាងណាចំណុចយ៉ាងណាដែលឲ្យអ្នកទាំងពីរនឹងមិនបាបទាំងអស់គ្នាហើយយើងក៏មិនសាងអំពើបាបប្រកបជាមានវិធីសាស្ត្រក៏ពីរអ្នកឆ្លោះគ្នាអានេះអាត្មាធ្លាប់ជួបហ៎លោកនេនអាត្មាឆ្លោះគ្នានេះក៏ថាលោកនេះខូចលោកនេះក៏ថាលោកនេះខូចអញ្ចឹងបើអាត្មាកាន់ជើងអ្នកនេះលោកនេះថាអាត្មាស្រឡាញ់លោកនេះជាងបើអាត្មាកាន់ជើងអ្នកនោះលោកនោះថាអាលោកនេះថាអាត្មាស្រឡាញ់លោកនោះជាងពីរនាក់អញ្ចឹងយើងគួរធ្វើយ៉ាងម៉េចអញ្ចឹងដល់តែយើងមកសួរទាំងពីរអ្នកហេតុផលថាតើយ៉ាងម៉េចបានវាឆ្លោះគ្នាមកពីអីនេះប្រាប់រឿងនេះជេរម៉ែនេះហ្នឹងក៏ជេរម៉ែនេះទីហោះណាណែជេរចុះជេរឡើងចុះប្រាប់គ្នាទៅបានយើងគិតថាអើឥឡូវនេះនែនឯងនេះខុសហើយយើងជេរម៉ែគេខុសហើយណាខុសហើយតែអត់ទៅសារអានោះហើយណានោះក៏ខុសដែរពេលដែលគេជេរយើងយើងជេរគេវិញយើងអត់ព្រមប្រាប់ហេតុផលអីទេគិតជេរគេវិញអញ្ចឹងអ្នកទាំងពីរហ្នឹងខុសដូចគ្នាឥឡូវបើចង់ឲ្យត្រូវអ្នកទាំងពីរហ្នឹងត្រូវសារភាពកំហុសដាក់គ្នាថាឈប់អញ្ចឹងហើយអញ្ចឹងអ្នកទាំងពីរហ្នឹងនឹងត្រូវទាំងអស់គ្នាតែបើឲ្យគ្រូថានេះត្រូវនេះខុសអត់មែនគឺអ្នកទាំងពីរហ្នឹងគឺខុសទាំងពីរអញ្ចឹងបើចង់ត្រូវអ្នកទាំងពីរនឹងត្រូវទាំងអស់គ្នាដោយសារអ្នកទាំងពីរសារភាពកំហុសដូចគ្នាក្រោយមកសារភាពកំហុសទៅវាត្រូវគ្នាទៅឃើញទេខ្ញុំយល់អញ្ចឹងឧទាហរណ៍ដល់យើងមានអាសន្នមានអីភ្លាមយើងអ្នកសុំសិលមិនត្រូវទៅកាន់ដបងវាយឆ្កែប្រៅហ្មងយើងហាក់បីដូចតែមិនទៅដូចអាក្រក់ពេកអីយ៉ាងម៉េចវាយឆ្កែប្រៅហ្មងប្រកាសជាមានវិធីសាស្ត្រអីឲ្យឆ្កែហ្នឹងឈប់ខំអ្នកហ្នឹងហើយឲ្យឆ្កែហ្នឹងឲ្យអ្នកហ្នឹងកុំឲ្យឆ្កែខំទៀតមិនស្រួលហ្នឹងហើយអាហ្នឹងប្រកាសណានឹងមានវិធីសាស្ត្រនៅក្នុងហេតុការដែលកើតឡើងមិនអាចត្រូវអយុត្តិធម៌ណាស់អ្នកកាន់ពុទ្ធសាសនាដែរបែរទៅជាឃើញទុកហើយមិនជួយជន់ឯងថែមអាហ្នឹងមិនមែនជាអ្នកដែលមានចិត្តបុណ្យមានចិត្តមេត្តាទេអាហ្នឹងថ្មឆ្លើយចំណុចអញ្ចឹងហាក់បីដូចជាវាវែងឆ្ងាយបន្តិចអមួយទៀតសំណួរមួយទៀតតកតងរឿងការប្រកួតប្រជែងនៅប្រទេសណាក៏ត្រូវការប្រកួតប្រជែងដែរហើយយើងក្រុមហ៊ុនសហគ្រាសឥឡូវមិនចាំបាច់ក្រុមហ៊ុនសហគ្រាសតែវត្តអារាមនោះក៏ប្រកួតប្រជែងដែរណាញោមវត្តអារាមវត្តនេះល្អវត្តនោះមិនល្អវត្តនេះប្រសើរវត្តនេះមិនប្រសើរណាសិតតែប្រកួតប្រជែងនៅកម្ពុជាក៏ទីផ្សារប្រកួតប្រជែងនៅកាណាដាក៏ទីផ្សារប្រកួតប្រជែង
ចុះឲ្យឲ្យធ្វើម៉េចឲ្យយើងមានអារម្មណ៍ដើម្បីធ្វើការបើគេដូចរៀងចូលទៅវាល្អទាំងអស់ហ្នឹងឯងដូចមិនសូវល្អធ្វើម៉េចតាមគេតាន់គេបើនៅក្នុងពុទ្ធសាសនាលោកថាពុះកញ្ជ្រោលទៅតាមសន្តហាប្រកាសជាគ្មានថ្ងៃសម្រាកទេមានថ្ងៃគ្រប់ទេហើយគ្មានថ្ងៃឈប់ទេមែនទេញាតិខ្ញុំអាចសង្កេតខ្លួនឯងមើលថាតាមអ្វីដែលយើងចិត្តដែលយើងមហិច្ឆតារបស់យើងធ្វើអត់ឈប់ទេអត់គ្រប់ទេវាមិនគ្រប់ទេហើយវានៅតែមានប្រកួតប្រជែងយ៉ាងទៀតហើយចុះសួរថាធ្វើម៉េចឲ្យវាឈប់ប្រកួតប្រជែងយើងឈប់ធ្វើអីទាំងអស់មែនទេពាក្យចាស់លោកថាធ្វើចង្ក្រានឲ្យប្រមាណឆ្នាំបើឆ្នាំធំជើងក្រានហ្នឹងតើតែល្មមមួយឆ្នាំដែរតែបើឆ្នាំវាតូចជើងក្រានហ្នឹងក៏ត្រូវធ្វើឲ្យល្មមជាមួយអាឆ្នាំហ្នឹងដែរមែនទេខ្ញុំចុះឧទាហរណ៍បើឆ្នាំធំជើងក្រានតូចដាំមិនឆ្អិនស្លក៏មិនឆ្អិនដាំបាយក៏មិនឆ្អិនស្រួលចុះបើឆ្នាំយើងវាតូចជើងក្រានវាធំដាក់មិនដាំមិនវាអត់ត្រូវសមមាត្រជាមួយគ្នាអញ្ចឹងបើទីផ្សារប្រកួតប្រជែងយើងមិនមែនទៅប្រកួតប្រជែងសម្រាប់យកឈ្នះយកចាញ់នរណាទាំងអស់ប្រកួតប្រជែងដើម្បីឈ្នះចាញ់វាមិនជារឿងល្អប្រសើរទេតែយើងធ្វើយ៉ាងណាដើម្បីឲ្យអាកាសដែលសុខរបស់យើងនេះធម្មតាយើងគិតថាវាសុខសុខធម្មតាតែប៉ុណ្្នឹងបើយើងតាមវាទៀតតាមមិនឆ្អែតទេតាមទៀតតាមមិនក៏មិនឆ្អែតដែរសំបីតែរថយន្តបើយើងចង់តាមគេគាត់នេះជិះរថយន្តល្អអញនេះបើមិនល្អអញមិនសុខចិត្តមិនឈ្នះគាត់ហ្នឹងតាមឈ្នះទេគេដូរអានោះទៀតគេដូរអានោះទៀតយើងតាមតាមរហូតដល់ដាច់ខ្យល់ងាប់បាត់ក៏ថាបានដែរខ្ញុំណាតាមឈ្នះទេប៉ុន្តែយើងអាចធ្វើបានអារម្មណ៍យើងកម្លាំងយើងពេលវេលាយើងធ្វើបានត្រឹមណាធ្វើទៅតាមអ្វីដែលយើងអាចសប្បាយចិត្តក្នុងការធ្វើតែយើងមិនមែនគេធ្វើគេដើរយើងដេកទេយើងនៅតែធ្វើអញ្ចឹងធម្មតាតែឲ្យតែដូចគេហ្មងបើទៅមិនទាន់ដូចកំអាត្រមសិនតម្រៃជុះកុំជុះតាមតម្រៃខ្លាចខៃឡូវាមិនសូវស្រួលណាដៃខ្លីយើងអោបភ្នំវាអោបមិនជុំទេអញ្ចឹងយើងធ្វើបានធម្មតាយើងធ្វើប៉ុណ្ណឹងដូចការអភិវឌ្ឍប្រទេសក៏ដូចគ្នាដែរយល់មែនទេចង់ទៅដូចជាមហាអំណាចថ្មងក៏វាមិនដូចភ្លាមអញ្ចឹងគេធ្វើម៉េចមហាអំណាចគេធ្វើម៉េចយើងធ្វើអ្វីដែលយើងទៅរួចតិចបើយើងចង់លោតទៅដូចគេមហាអំណាចក៏យើងទៅមិនរួចដែរហោដូចលោកសង្ឃអញ្ចឹងបើយើងមានអានុភាពធម្មានទៅដល់ធម្មានទៅបើថាគេមកឲ្យដល់ធម្មានកុំចង់ទៅដល់នឹងអីធ្វើអ្វីដែលយើងអាចទៅរួចទៅវាសុខចិត្តខ្លួនយើងអមនុស្សសពថ្ងៃក្នុងសង្គមមនុស្សគឺជាមនុស្សដែលត្រូវការប្រកួតប្រជែងសំបីតែសម្ភារៈនិយមហ្នឹងក៏ត្រូវការប្រកួតគ្នាដែរណាញោមណានៅស្រុកយើងនេះមិនដឹងយ៉ាងម៉េចទេប៉ុន្តែនៅស្រុកខ្មែរយើងណាសំបីតែហូបការក៏ត្រូវការប្រកួតប្រជែងជាមួយនឹងការតុបតែងខ្លួនដែរមែនទេញោមខ្សែដៃកវលខ្សែកធ្វើការឲ្យវាស្អាតមើលទៅវាសំរុំទៅការនេះក៏លោជាងគេតំណោះក៏លោជាងគេ
ចុះបើការ3រងនៅតែប៉ុណ្្នឹងដដែលអៀនខ្លួនឯងមែនទេខ្ញុំមានអារម្មណ៍ថាចឹងហ្នឹងបើយើងវិភាគមើលហើយតាមគ្នាចឹងតាមប្រកួតប្រជែងដោយសារតែសម្ភារៈនិយមមួយទៀតដោយសារតែភាពហ៊ឺហាសាដោយសារតែភាពហ៊ឺហាដែលភាពហ៊ឺហាហ្នឹងវាធ្វើឲ្យយើងអត់អីសោះត្រូវតែតាមគេដែរព្រោះកុំឲ្យគេនោះគេវាតម្លៃយើងថាយើងនោះវាអន់សុកចិត្តទៅខ្ចីគេសុកចិត្តទៅជួលគេទាំងអ្វីដែលខ្លួនដែរមានអញ្ចឹងអាការប្រកួតបែបនេះវាមិនមែនជារឿងរបស់យើងមានផងទៅសំដែងវាអត់សូវសមទេយ៉ាងអត់សូវសមទេហើយដល់អត់សូវសមយើងចេះតែប្រឹងតាមធ្វើឲ្យតាមយូរយូរទៅវារហាមខ្លួនឯងហើយព្រោះយើងតាមវាអត់ដល់គេព្រោះយើងវាគេហៅថាមិនមែនបោះពិតណាយើងហៅបោះ fake ហ៎យើងមិនមែនបោះពិតណាដែលយើងមិនមែនរបស់ពិតចេះតែយករបស់គេដើម្បីធ្វើជារបស់ពិតថ្ងៃណាមួយយើងនឹងផុងខ្លួនមិនខានប៉ុន្តែបើយើងប្រើរបស់ដែលពិតទោះបីវាតិចទោះបីវាមិនខ្លាំងតែវាមានអត្តពលវាមានចំណុចពិសេសសម្រាប់ក្នុងផ្លូវចិត្តយើងវាសប្បាយចិត្តក្នុងការទទួលយកមែនទេញោមណាអញ្ចឹងនៅក្នុងពុទ្ធសាសនាដូចគ្នាអញ្ចឹងសម្រាប់ពុទ្ធសាសនាបុគ្គលដែលជ្រះថ្លាក្នុងការធ្វើបុណ្យទោះបីមិនមានលុយច្រើនទោះបីមិនមានទ្រព្យសម្បត្តិច្រើនតែឱកាសដែលធ្វើនឹងតិចតែវាមានប្រយោជន៍ខ្ពស់ដូចហ្នឹងពេលដែលធ្វើនឹងវាកើតចេញពីការជ្រះថ្លាផ្លូវចិត្តរបស់ខ្លួនយើងមែនទេញោមមិនដើម្បីអួតគេថាអញលុយច្រើនណាអញចូលកសាងភៀមួយម្នាក់ឯងអញធ្វើសាលាឆាន់មួយម្នាក់ឯងអញកសាងកុដិមួយម្នាក់ឯងអត់ដល់តែពេលថ្ងៃក្រោយទៅទាស់សម្ដីទាស់ចិត្តស្អីណាសាលាឆាន់ហ្នឹងចេះកុដិហ្នឹងចេះក្លោកចិត្តខឹងសម្បាអាធ្វើអាមកភ្នំប៉ុណ្ភ្នំហ្នឹងវាអាលាយអស់លីងហ្នឹងណាញាតិញោមណាហ្នឹងហើយតែអ្នកអន្តិញទួយដែលយើងចង់ធ្វើរូតធ្វើបានធ្វើឲ្យសុខចិត្តក្នុងការធ្វើចាត់ទុកថាវាជារឿងដែលមានតម្លៃសម្រាប់យើងយើងជាពលរដ្ឋម្នាក់ចង់ជួយជាតិមាតុភូមិរបស់យើងតែយើងមិនបានធ្វើអីធំសម្រាប់ជាតិទេធ្វើតូចមួយជាប្រយោជន៍សម្រាប់សង្គមជាតិរបស់យើងក៏ចាត់ទុកថាទៅរួចសុខចិត្តនឹងធ្វើទៅកើតដែរមែនទេញាតិញោមអញ្ចឹងទីផ្សារប្រកួតប្រជែងមិនមែនដេកឲ្យគេដើរជាន់ទេធ្វើទៅបានលទ្ធភាពអាចធ្វើទៅបានឲ្យសុខចិត្តហើយបើមិនសុខចិត្តទេមិនរីករាយទេគេខ្ពស់ជាងយើងគេលយជាងយើងគេក្រានជាងយើងទុកឲ្យគេទៅសិនទៅយើងធ្វើបានទៅរួចទៅធ្វើដឹងសិនទៅចៃដន្យអ្នករូតមុនយើងក៏មិនប្រកាសថានឹងជោគជ័យជាងយើងដែរមែនទេញោមណាអ្នកទៅមុខយើងទៅមុនយើងក៏មិនប្រកាសថាទៅដល់សុខស្រួលជាងយើងដែរយើងទៅតិចតិចតែមិនមែនប្រកាសថាយើងឈប់ទៅទេយើងនៅតែដើររហូតតែដើរតិចតិចព្រោះវាអត់មានអីដើរត្រូវទៅលឿនគេតែយើងក៏មិនមែនឈប់ចាំឲ្យគេមកយកយើងដែរណាញាតិញោមណាអញ្ចឹងដូចគ្នានិពានទៅមិនទាន់ដល់ទៅបន្តិចបន្តិចសិនទៅកែលោកចង់ឲ្យទៅនិពានឆាប់ហ្មងវាទៅមិនទាន់អញ្ចឹងនៅវិលសិនទៅវិលក្នុងវត្តដាក់ហ្នឹងសិនទៅមនុស្សសលោកទេវលោកព្រហ្មលោកមកមនុស្សសលោកវិញវិលសិនទៅវិលទៅវិលមកទៅក្រែងលោកថ្ងៃណាមួយវាអានិស័យប៉ុណ្្នឹងវាដល់ជួបបុគ្គលណាដែលជាអ្នកមានដែលជះដូចជាពពុតជាម្ចាស់ដូចជាព្រះសាមេត្រីស្ដាប់ធាត់ទៅគេលោបានទៅរទៅពៀតភ្លាមទៅតែឥឡូវហ្នឹងដើរតិចតិចឲ្យជាអ្នកមានឧបនិស័យមែនទេញាតិញោមណាហ្នឹងហើយសូមអនុមោទនាមានអីទៀតញោមបាទនេះអាត្មាគិតថា
ចំណុចខ្លះវាមិនមែនជារឿងធម៌អានៅក្នុងពុទ្ធសាសនាតែចំណុចខ្លះជារឿងពិតប្រកបនៅក្នុងសង្គមអារឿងពិតប្រកបក្នុងសង្គមពេលខ្លះគិតថាមិនមែនធម៌ទេតែតាមពិតអានឹងធម៌ណាញោមអានឹងធម៌ការចំណែនឈ្នានីសរុបគួនគុំគួនអានឹងគឺត្រូវអានឹងជាធម៌ហើយតែធ្វើយ៉ាងម៉េចរស់នៅឲ្យវាសុខស្រួលក្នុងគ្រួសារធ្វើយ៉ាងម៉េចដើម្បីឲ្យវាសុខស្រួលគ្មានសុភមង្គលក្នុងគ្រួសារធ្វើយ៉ាងម៉េចអានឹងជាធម៌ហើយមែនធម៌នឹងទៅដល់សោតទេណាសម្មាសម្ពុទ្ធោជាអានឹងធម៌មែនទេធម៌ហើយអានឹងធម៌សោតតែធម៌ដែលរស់នៅរាល់ថ្ងៃប្រចាំថ្ងៃនិងកិរិយារស់នៅប្រចាំថ្ងៃធ្វើយ៉ាងម៉េចឲ្យវាសុខឲ្យវាស្រួលជាមួយនឹងសង្គមនឹងมันមានបៀតបៀនมันមានថ្នាំងថ្នាក់มันមានយាយីជាមួយអ្នកដតីมันមានការក្តៅក្រហាយចិត្តជាមួយអ្នកដតីនិងអ្នកដតីมันទឹះដោយសារយើងអានឹងធေါ်ហើយមិនចឹងហ៎ញោមមែនធေါ်តចាំបាយតអាការសាថាចាភូមាថាអានឹងធေါ်មែនទេហ្នឹងហើយហើយធေါ်ពុទ្ធនឹងគិតទៅជួយបានច្រើនណាស់គ្រប់ស្រទាប់វណ្ណៈញោមមែនតដល់មនុស្សចាស់ទេមែនដល់ចាស់ចាស់ហើយបានរវត្តមែនទេប៉ុន្តែប៉ុន្មានក៏ជួយបានដែរធរហ្នឹងហើយជាពិសេសសម័យទំនើបនេះសម័យទំនើបបើនៅប្រទេសអ្នកដែលជឿនលឿនតែម្ដងដែលខ្វះធរអាចទៅស្អំចិត្តហ្នឹងពេលខ្លះបកើតអាគិតច្រើនហ្នឹងយូរទៅដើរទៅសើចរកពេទ្យព្យាបាលមិនបានទេអាចដើរទៅសើចដើរតែញឹមហ្នឹងវាក្លោកចិត្តណាញោមឈឺក្នុងកាយចេះរកថ្នាំរកអីព្យាបាលតើអាឈឺចិត្តមួយពេទ្យរកអីអត់ឃើញហើយដល់យើងអាដេកក៏មិនសុខអាសេក៏មិនសុខងាកហូរទឹកភ្នែកងាកកើតតុកអាហ្នឹងញោមគ្មានអីជួយក្រៅពីធម៌ទេមែនទេញោមណាថ្នាំពេទ្យព្យាបាលកាយឯព្រះធម៌ហ្នឹងគឺសម្រាប់ព្យាបាលចិត្តណាញោមណាហ្នឹងសូមអនុមោទនាបងនេះថ្មមានតែប៉ុណ្្នឹងចោះណាកុំឲ្យវាវែងឆ្ងាយបន្តទៅទៀតព្រោះញោមញាតសិតតែរវល់ហើយយើងវានឹកឃើញថាបានជួបគ្នាម្ដងហើយបានជានិស្ស័យទៅបាននិយាយធម៌ខ្លះតែខ្ញុំកណាមានបើម៉ាស៊ីនជឿជាមួយព្រះអង្គហើយបើថ្ងៃថ្ងៃស្គាល់ឆ្ងល់សួរតាមនឹងទៅព្រះអង្គមានឱកាសក៏បកស្រាយទៅណាតែសំណួរក៏មានច្រើនណាបណ្ដាហ្នឹងហើយចាំចេះចាំដឹងដូចតែពេលវេលាអត់ជាមានច្រើនបបហ្នឹងអញ្ចឹងគិតថានឹងចប់ប៉ុណ្្នឹងចោះញោមណា